គាត់វិញផ្លូវបាត់ទេ វិញវិញ បាទភ័យពេកអារម្មណ៍គាត់ភ័យពេក ហើយបំភ័យ ហើយគាត់តាំងអារម្មណ៍មួយមួយអី តាំងអារម្មណ៍មួយមួយអូនហើយជិះមកអូន ទឹកអីតាមផ្លូវតិចមកអ៊ំ អត់ទេឲ្យគាត់មកដល់សិនមក មកដល់សិនអូន ហើយគាត់តាំងអារម្មណ៍មួយមួយជិះម៉ូតូស្រួលបួលយ៉ាត់ ជិះ ចៃ ម៉ូតូស្បួអូនផុតហើយអូនផុតហើយមកមកលឿន មកលឿន បង អឺបង អត់ទេ បាច់ទៅបាត់ហើយបាទទិញទៅរៀនទុកកូននេះទេ ទិញទៅរឿយណាផ្ញើកូនទិញចាំកូនបាទទិញទៅរឿយចាំកូនស្លាប់ម្នាក់ទៀតឯងប្រិយមិត្តទជននៅផ្លូវក្បាត់ក្រុងផ្លូវស៊ីជិនពីងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យសពមួយរកសាច់ញាតិមិនទាន់ឃើញផងឥឡូវសពមួយទៀតត្រូវបានស្លាប់បាត់បង់ជីវិតតម្រាំតែរកឃើញសាច់ញាតិរយៈពេល2ម៉ោងជាងឥឡូវសាច់ញាតិបានមកដល់នៅកន្លែងទីតាំងសពហើយកំពុងតែធ្វើការជាមួយនឹងសមាជិកដើម្បីទទួលយកទៅធ្វើបុណ្យតាមប្រពៃណីហើយករណីមួយនេះយើងមិនទាន់ច្បាស់ការថារថយន្តម៉ាកអីបុកគាត់ទេប្រិយមិត្តជនដោយមានករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលបរិមអ្នកស្លាប់បាត់បង់ជីវិតជិះម៉ូតូត្រៀមសង់ហើយចំពោះរថយន្តដែលរត់ហ្នឹងគឺទុកឲ្យកម្លាំងជំនាញសមត្ថកិច្ចធ្វើការស្រាវជ្រាវតាមជំនាញណាមួយរបស់កម្លាំងជំនាញសមត្ថកិច្ចដើម្បីបាទធ្វើការពាត់ខ្លួនយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់ប្រិយមិត្តជនអេមិនច្បាស់អំពៅទេនៅផ្លូវក្បាត់ក្រុងនៅបាត់ក្រុងស៊ីជុងពីងទៅដល់ច្បាស់អំពៅណាសពនៅនេះហ្នឹង ផ្លូវនេះទីបាន នៅចលងមលូអាផ្លូវចលងមលូមក ផ្លូវបាត់ក្រុង សវត្តក្រុងអញចិត្តស្ពានថ្មីនេះមានអាកាសថ្មីនេះ គាត់វិញផ្លូវបាត់ទេ វិញវិញ បាទភ័យពេកអារម្មណ៍គាត់ភ័យពេក ហើយបំភ័យ ហើយគាត់តាំងអារម្មណ៍មួយមួយអី តាំងអារម្មណ៍មួយមួយអូនហើយជិះមកអូន ទឹកអីតាមផ្លូវតិចមកអ៊ំ អត់ទេឲ្យគាត់មកដល់សិនមក មកដល់សិនអូន ហើយគាត់តាំងអារម្មណ៍មួយមួយជិះម៉ូតូស្រួលបួលយ៉ាត់ ជិះ ចៃ ម៉ូតូស្បួអូនផុតហើយអូនផុតហើយមកមកលឿន មកលឿននៅផ្លូវបាត់ក្រុង នៅតំណងណាហ្នឹង ផ្លូវបាត់ក្រុង ចាចាចាអត់អីរងថ្ងៃវាជិះឡានទេតែវា អូអង្គជិះឡាន ចាជិះវាធ្វើការរោងចក្រហើយវាជិះឡានទៅតាមដឹកកណាត់ដឹកអីចឹងណាចា ចាអ៊ំហ៎ ចា ចឹងឯហ្នឹងមិនគាត់ជិះម៉ូតូអី ថ្ងៃហ្នឹងម៉ូតូហ្នឹងវាឲ្យពួកម៉ាក់ខ្ចីដល់ពេលខ្ចីតែពួកអាម៉ូតូហ្នឹងអឺប៉ូលីសចាប់គាត់អាពួកម៉ាក់ហ្នឹងយកជក់ថ្នាំហ្មងឲ្យខ្ចីម៉ូតូទៅហើយម៉ូតូទៅលួបាន3ទៅបានសើមិញហ្នឹង ដល់ពេលហើយយកមកជិះ យកមកជិះគ្រោះថ្នាក់យ៉ាងបដ ாய் បង បាទ លុះបើបាន300យកមកហើយ តើ ចើយប្រែនោះឲ្យលឿនតិចមក ហើយគាត់ជិះទៅស្រួលបួលគាត់ខំគាត់ ទៅអូន ជិះស្រួលបួល ចៃបង តំកោតនោះតំតោ អត់គាត់វល់ហ្នឹងទៅផ្ទះទៅផ្ទះ ហើយគាត់ទៅផ្ទះវិញមកហើយគាត់ទៅផ្ទះវិញ ផ្ទះផ្ទះក្មួយផ្ទះផ្ទះយើង យកបានចៅខ្ញុំបានទី3គាត់គាត់កូនទីម៉ានដែរបងបងទេ បងបងគាត់អត់មានគ្រួសារបងណា នៅនៅនៅបងនៅ នៅបងនៅ បងបើតបងណា ទៅផ្ទះវិញសៃសៃសៃយកកូនណាទៅផ្ទះយើងទៅតាទិញទៅរៀនទុកកូននេះទេ ទិញទៅរឿយណាផ្ញើកូនទិញចាំកូនបាទទិញទៅរឿយចាំកូនហើយកូនត្រូវបានរថយន្តមិនចាំម៉ាក់ដាច់ជីវិតលើដង គាត់ធ្វើការរោងចក្រគាត់លីកណាត់រាល់ថ្ងៃកណាត់ធំធំបងអើយ ចាប់បាបើទៅពេលចាប់ម្ដងទៀត សូមមេត្តាបើកបរមានការប្រុងប្រយ័ត្នទាំងអស់គ្នាបើកបរសូមមេត្តាគោរពច្បាប់ចរាចរណ៍ករណីចរាចរណ៍នឹងយើងដឹងស្រាប់ហើយថាមានសឹងតែរាល់ថ្ងៃមិនថានៅកន្លែងណាទីណានោះទេបើសិនជាយើងបើកបរខ្វះការប្រុងប្រយ័ត្នករណីចរាចរណ៍នឹងកើតឡើងភ្លាមភ្លាមហើយយើងឃើញថាជួបករណីចរាចរណ៍គឺមិនមានផលចំណេញអ្វីនោះទេក្រៅពីបាត់បង់បាទទ្រព្យសម្បត្តិលុយកាក់ពេលវេលានិងអាយុជីវិតបាទគឺអត់មានផលចំណេញទេលឿនហើយយឺតគង់តែដល់គោលដៅដូចគ្នាទេសូមមេត្តាបើកបរមានការប្រុងប្រយ័ត្នទាំងអស់គ្នាបើកបរមានការមេត្តាមានការយោគយល់នៅលើដងផ្លូវបាទការបើកបរស្រឡាញ់អាយុជីវិតខ្លួនឯងនិងស្រឡាញ់អាយុជីវិតអ្នកដទៃនិងផ្ដល់សេចក្តីសុខដល់គ្រួសារបាទបើសិនជាយើងបើកបរខ្វះកខ្វះការប្រុងប្រយ័ត្នគឺមានអសោកនាដកម្មបាទយំស្រែកការបាត់បង់សមាជិកគ្រួសារមួយរំពេចអរគុណណាស់ប្រិយមិត្តទស្សនិកជនរឿងនេះទុកឲ្យកម្លាំងជំនាញសមត្ថកិច្ចបាទធ្វើការស្រាវជ្រាវដើម្បីរករថយន្តបង្កមកផ្ដន្ទាទោសគណៈពេលខ្ញុំបាទជឹមសុកណារួមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា។